ែងកែវបច្ចតាក្រងឈុតប្រពៃនេះពណ៌ត្រួយចេកច្នៃម៉ូតខ្លួនឯងជាសម្រាប់ធ្វើឲ្យគ្រប់គ្នាសរសើរថាចាក់គេនៅចាំបានថាកាលពីប៉ុន្មានខែមុនតារាចម្រៀងម៉េងកែវបច្ចតានិងកូនស្រីបានហោះហើរទៅលេងកូនប្រុសច្បងដែលកំពុងរស់នៅនិងសិក្សានៅប្រទេសបារាំងនៅទីនោះចំពេលកាន់បិណ្ឌម៉េងកែបច្ចតាមិនភ្លេចឡើយនៅប្រពៃណីខ្មែរដ៏ផូរផង់របស់ខ្មែរយើងម៉េងកែបច្ចតានិងកូនកូនបានរៀបចំខ្លួនដើម្បីទៅវត្តកាន់បិណ្ឌនៅទីនោះជាមួយនឹងសម្លៀកបំពាក់ប្រពៃណីខ្មែរយ៉ាងស្រស់ស្អាតហើយមុននឹងបានស្លៀកសម្លៀកបំពាក់ទៅវត្តនោះម៉េងកែបច្ចតាបានបញ្ជាក់ថាទៅវត្តស្លៀកអីខំដេរទាំងយប់ទាំងថ្ងៃគឺដើម្បីស្លៀកទៅវត្តក្នុងរដូវកាន់បិណ្ឌដើម្បីអភិរក្សសម្លៀកបំពាក់ខ្មែរផងនិងដើម្បីឲ្យបរទេសគាត់ស្គាល់សម្លៀកបំពាក់ស្ត្រីទៅវត្តរបស់ខ្មែរយើងយ៉ាងម៉េចផងម៉េងកែបច្ចតាបន្តថានៅពេលដែលមានគេសរសើរថាឈុតទាំងនេះស្អាតស្អាតណាស់ខ្ញុំពិតជាសប្បាយចិត្តមែនទែនតែខ្ញុំកាន់តែសប្បាយនិងមានកម្លាំងចិត្តទៅទៀតនោះគឺសម្លៀកបំពាក់ទាំងនេះជាស្នាដៃរបស់ខ្លួនឯងផ្ទាល់បញ្ជាក់ខ្ញុំកាត់ដេរអាវខ្លួនឯងនិងអាវសំពត់កូនផ្អែមចំណែកសំពត់ខ្ញុំខាងកាត់ដេរសៀវមៃដេរឲ្យពីភ្នំពេញទេព្រោះខ្ញុំកាត់ដេរមិនទាន់18 ខែ9 2022ដោយឡែកពេលត្រឡប់មកខ្មែរវិញនោះអ្នកនាងម៉េងកែបច្ចតាបានធ្វើឲ្យអ្នកគាំទ្រកាន់តែសរសើរថែមទៀតនៅពេលអ្នកនាងស្លៀកពាក់ប្រពៃណីយ៉ាងសមសួនជាការច្នៃម៉ូតដោយខ្លួនឯងបង្ហាញវត្តមានច្រៀងក្នុងមង្គលការគេនៅកោះពេជ្រនោះបង្ហោះភ្ជាប់ជាមួយរូបថតដ៏ស្រស់ស្អាតជាច្រើនសន្លឹកនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2022នេះតារាចម្រៀងសំលេងរៃកណ្ដឹងអ្នកនាងម៉េងកែបច្ចតាបានបញ្ជាក់ថាជំរាបសួរចាច្រៀងមង្គលការកាលពីថ្ងៃប្រហ័សទី3ខែ11 2022កោះពេជ្រនាងខ្ញុំសូមអរគុណដល់ឯកឧត្តមលោកជំទាវដែលបានផ្ដល់កិត្តិយសអញ្ជើញនាងខ្ញុំច្រៀងក្នុងកម្មវិធីមង្គលការដ៏ឧឡារិកនេះកាត់ដេររចនាម៉ូតដោយម៉េងកែបច្ចតាឃើញបែបនេះអ្នកគាំទ្រលន់មាត់សរសើរស្រដៀងគ្នាតាមរយៈខមមិនថាស្អាតណាស់អ្នកបងសុំសរសើរទឹកដៃបងស្រីច្នៃម៉ូតបានស្អាតស្អាតណាស់សុំនឹងរូបរាងជាម្ដាយដែលស្រស់ស្អាតស្រស់ស្អាតណាស់បងស្រីស្នាដៃបងស្រីច្នៃម៉ូតពិតជាអស្ចារ្យមែនស្អាតខ្លាំងណាស់ពូកែណាស់បងស្រីប្អូនសុំសរសើរដោយស្មោះចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា